នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជារបស់ជនជាតិជប៉ុនអំពីរឿងចានដែលបានបែកនៅប្រទេសជប៉ុនតែងមានទំនៀមទម្លាប់ដ៏ល្អប្រសើរជាច្រើនដែលគួរឲ្យស្ងើចសរសើរដោយសារតែការយល់ដឹងដ៏ល្អនិងអត្តចរិតដ៏គួរឲ្យយកតម្រាប់តាមប្រទេសនេះធ្វើឲ្យពិភពលោកតែងតែចាប់អារម្មណ៍ប្រទេសជប៉ុនជារឿយៗថ្ងៃនេះខ្ញុំសូមលើកយករឿងមួយដែលទាក់ទងទៅនឹងសិល្បៈប្រើប្រាស់កំទេចមាសផ្លាទីនប្រាក់ទង់ដែងឬក៏សំរឹទ្ធមកផ្សារភ្ជាប់គ្នាជាមួយនឹងបំណែកចាននៅកន្លែងដែលបានបែកបាក់ដើម្បីឲ្យវាមានសភាពដូចដើមសិល្បៈផ្សារភ្ជាប់ចានបែកវាបានធ្វើឲ្យរបស់ដែលបែកទៅហើយកាន់តែមានភាពស្រស់ស្អាតជាងមុនដោយសារតែនៅតាមកន្លែងដែលផ្គុំទាំងនោះមានពណ៌មាសរំលេចយ៉ាងស្រស់ស្អាតដែលទស្សនវិជ្ជានេះត្រូវបានជនជាតិជប៉ុនហៅថា Kintsugi ឬក៏ Golden Joinery ដែលអត្ថន័យប្រែថាការរួមបញ្ចូលគ្នាជាមួយនឹងមាសទង្វើនេះដែលស្ដែងឲ្យឃើញថាទោះបីជាជីវិតយើងធ្លាប់ជួបរឿងមិនល្អធ្វើខុសជួបប្រទះនឹងរឿងរ៉ាវជាច្រើនបូករួមទាំងភាពល្វីងជូរចត់បរាជ័យឬក៏បាក់ទឹកចិត្តជាដើមក៏ដោយប៉ុន្តែយើងនៅតែអាចប្រែក្លាយរឿងទាំងនោះឲ្យប្រសើរឡើងវិញព្រោះរឿងរ៉ាវដែលយើងបានឆ្លងកាត់ទាំងអស់ប្រៀបដូចជាមាសដែលមករួមស្រោបលើខ្លួនយើងផ្ដល់សោភ័ណភាពនៃជីវិតរបស់យើងឲ្យកាន់តែប្រសើរថែមទៀតការស្វែងយល់ពីកំហុសនិងភាពបរាជ័យទាំងឡាយដែលយើងបានជួបកន្លងមកវានឹងធ្វើឲ្យយើងរឹងមាំនិងផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងដើម្បីឲ្យអាចតស៊ូទៅមុខទៀតពីព្រោះចានដែលបែកបាក់ទៅហើយនៅតែអាចយកមកប្រើប្រាស់បន្តហើយបន្ថែមសោភ័ណភាពលើសពីមុនថែមទៀតផងដូច្នេះយើងគួរតែត្រេកអរនៅបទពិសោធន៍នៅឧបសគ្គនៅបញ្ហាអ្វីៗដែលយើងបានជួបនិងបានឆ្លងកាត់នៅក្នុងជីវិតកន្លងមកបញ្ហាឧបសគ្គទាំងនោះវាមិនមែនធ្វើឲ្យយើងទន់ខ្សោយជាងមុននោះទេវាធ្វើឲ្យយើងកាន់តែរឹងមាំកាន់តែប្រសើរជាងមុននៅពេលដែលយើងចេះច្នៃវាតើបងប្អូនយល់យ៉ាងណាដែរចូលបញ្ចេញមតិយោបល់នៅខាងក្រោមបើសិនបើបងប្អូនចូលចិត្តវីដេអូនេះហើយយល់ថាមានប្រយោជន៍សូមចុច like ហើយ subscribe បើសិនបើបងប្អូនជាអ្នកថ្មីអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូលើក្រោយបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយ like comment ហើយ subscribe រួចដាក់សញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូក្រោយ